ឆឹងណារ៉ាំងគឺជាចុងភៅដែលមានឈ្មោះល្បីល្បាញនៅប្រទេសកម្ពុជាហើយគឺជាគណៈកម្មការមួយរូបនៅក្នុងកម្មវិធីដ៏ល្បីលំដាប់ថ្នាក់ពិភពលោក Master Chef Cambodia ដែលមានការយកចិត្តទុកដាក់និងភាពម៉ត់ចត់ក្នុងការចម្អិនម្ហូបរបស់គាត់តាំងពីរដូវកាលទី1មកម្ល៉េះចង់ដឹងថាក្រៅពីភាពម៉ឹងម៉ាត់ក្នុងការធ្វើម្ហូបតើការគ្រប់គ្រងហិរញ្ញវត្ថុវិញឆឹងណារ៉ាំងមានការរៀបចំនិងភាពម៉ត់ចត់បែបណាវិញទៅសួស្តីអ្នកនរគ្នាខ្ញុំនឹងថាអ្នកនរគ្នាកម្រប្រើប្រាស់ធនាគារតែមួយហ្មងណាខ្ញុំផ្ទាល់ក៏ប្រើ2ទៅ3ធនាគារដែរប៉ុន្តែធនាគារដែលជាជំរើសទី1របស់ខ្ញុំដែលធ្វើឲ្យខ្ញុំមានទំនុកចិត្តជាងគេនោះគឺធនាគារជីបម៉ុងឆ្ងល់ហ្មងណាតោះដូចដែលបងប្អូនទស្សនិកជនជ្រាបថាក្រុមហ៊ុនជីបម៉ុងគឺជាក្រុមហ៊ុនធំមួយនៅក្នុងស្រុកដែលមានអាជីវកម្មមិនមែនតែមួយនោះទេតែមានច្រើនដែលនេះហើយគឺជាផ្នែកដ៏សំខាន់មួយដែលធ្វើឲ្យខ្ញុំមានទំនុកចិត្តយ៉ាងខ្លាំងទៅលើធនាគារជីបម៉ុងប្រាក់របស់យើងដាក់នៅធនាគារដែលមានឈ្មោះល្បីល្បាញមានប្រវត្តិនិងប្រតិបត្តិការច្បាស់លាស់ហើយយូរឆ្នាំប្រាក់នោះនឹងមានភាពគង់វង្សយូរអង្វែងទៅតាមនឹងដូចនេះហើយមួយវិញទៀតនោះគឺសេវាកម្មរបស់ធនាគារជីបម៉ុងការប្រសេសការធ្វើអ្វីមួយជូនអតិថិជនខ្ញុំឃើញថាក្រុមការងារបុគ្គលិកធនាគារជីបម៉ុងគាត់ធ្វើការលឿនមានភាពរហ័សរហួនហើយនេះគឺជាអ្វីដែលខ្ញុំពេញចិត្តបំផុតដូច្នេះខ្ញុំមិនដែលមានការព្រួយបារម្ភក្នុងការដាក់ប្រាក់របស់ខ្ញុំនៅទីនេះទេខ្ញុំជឿជាក់ទៅលើធនាគារជីបម៉ុង